ៀតទាំងអងនៅលើផែនភពស្ថិតថេរបានសុខគង់វង្សផុតភ័យហេតុដែលកាត់ឡើងបណ្ដាលពីអ្វីមេត្តាប្រពៃដោយចិត្តថ្លៃថ្លាសូមបីសត្វលោករុក្ខជាតិទាំងឡាយរស់មានរូបកាយជីវិតនេះណាជាផុតអន្តរាយនៅលើលោកាដោយក្តីមេត្តាអាណិតស្រឡាញ់មេត្តាមេត្តាទឹកចិត្តត្រជាក់ពុនលុតទូសាំងក្តីក្រោតចាចេញជាក្តីប្រាថ្នាដ៏ឡូវិញសេះបវគុំគួងហួស្មានបដលការគោរពជាប់ក្នុងសន្តានចិន្តាកើតមានក្រសោបលោកាI'm